វិធីបីយ៉ាងមនុស្សស្រីឆ្លាតតែងតែធ្វើដើម្បីចងចិត្តប្តី1ពូកែធ្វើម្ហូបអ្វីដែលមនុស្សស្រីឆ្លាតតែងតែធ្វើដើម្បីចងចិត្តប្តីមិនឲ្យទៅណាគឺមនុស្សស្រីដែលជាប្រពន្ធតែងតែធ្វើខ្លួនជាប្រពន្ធដ៏ល្អម្នាក់ជាពិសេសពូកែធ្វើម្ហូបឲ្យឆ្ងាញ់ហើយការដែលប្រពន្ធពូកែធ្វើម្ហូបបែបនេះគឺគ្មានប្តីណាដែលមិនចង់បាយផ្ទះនោះទេចេញពីធ្វើការច្បាស់ជាតម្រង់មកផ្ទះចាក់ជាមិនខានដោយវាជាអ្វីដែលមនុស្សស្រីជាប្រពន្ធគួរតែធ្វើដើម្បីចងចិត្តប្តី2ពូកែរកលុយជាការពិតមនុស្សស្រីជាប្រពន្ធនៅពេលដែលពូកែរកលុយដោយខ្លួនឯងគឺគ្មានប្តីណាងាយប្រែប្រួលចិត្តចំពោះឡើយផ្ទុយទៅវិញមានតែគោរពនិងកោតសរសើរចំពោះប្រពន្ធជាខ្លាំងព្រោះថាការដែលបានប្រពន្ធពូកែរកលុយតែងតែធ្វើឲ្យជីវិតប្តីកាន់តែមានភាពរុងរឿងនិងមានមុខមាត់ក្នុងសង្គមដោយសារតែបានប្រពន្ធពូកែបែបនេះ3ពូកែយល់ចិត្តមនុស្សស្រីជាប្រពន្ធត្រូវដឹងថាការដែលប្តីជាមានស្រីក្រៅវាក៏អាចមកពីអ្នកដែលមិនចេះយល់ចិត្តប្តីទើបធ្វើឲ្យប្តីអ្នកចេញទៅរកអ្នកយល់ចិត្តដើម្បីចងចិត្តប្តីមិនឲ្យទៅរកអ្នកណានៅខាងក្រៅបានអ្នកត្រូវតែធ្វើជាប្រពន្ធម្នាក់ដែលពូកែយល់ចិត្តប្តីនោះប្តីអ្នកនឹងស្រឡាញ់ស្មោះស្មោះជាមួយអ្នកតាមម្នាក់គាត់